នៅលើโลกនេះវាមានរឿងចម្លែកច្រើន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 មែនតែនមានរឿងខ្លះវាមិនអាចទៅរួចតែវាទៅរួចមានអ្នកខ្លះស្អាតអើយស្អាតមិនខ្វះទេប្រុសស្រឡាញ់មិនខ្វះទេប្តីមិនខ្វះទេអ្នកចូលទៅដឹងតែបែរជាឲ្យលោកចាប់រំលោភហើយចាប់រំលោភយ៉ាងម៉េចបើឲ្យលោកស៊ីពោតឆ្ងាញ់អីឆ្ងាញ់យ៉ាងនេះប្រហែលជាពេលចាំលោបហ្នឹងអូយបងកុំចាប់រំលោបខ្ញុំអីបងកុំចាប់រំលោបខ្ញុំអីអួយស្រួលណាស់ឲ្យលឿនទៅឲ្យលឿនទៅមែនអញ្ចឹងពេលខ្លះมันប្រកបថាស្អីស្អាតសុទ្ធតែជារបស់ដែលមនុស្សប្រុសប្រាថ្នាចង់បានទេស្រីស្អាតគឺជាអាវុធមុខពីរស្រីស្អាតដេកចាំតែស្រួលពេលស្រួលស្រួលទាំងពីរនាក់ពេលជាប់គុកជាប់គុកតែលោកម្នាក់ឯងហើយឆ្ងល់ហើយដល់យើងទាំងគេនៅសុកសុកហេតុអីលោកមកចាំលោបអីបើយើងនៅតែផ្ទះម្ដាយចូលគុតលោកផងនឹងមិនលោកចាំលោបបានតើតើយើងដើរចូលទៅក្នុងគុតលោកឲ្យលោកមកលោបឬក៏យើងដើរចូលទៅក្នុងឡានលោកឲ្យលោកមកលោបឬក៏យើងណាត់លោកឡើងអូតែលឲ្យលោកមកលោបអាហ្នឹងគេមិនហៅមកលោបទេហើយប្រាប់ខាងស្រីផងនិយាយប៉ិតណាហើយចោទថាលោកមកលោបប្រយ័ត្នបាបកម្មប្រយ័ត្នកូនគាត់ត្រូវចោលចាប់លោបហើយសម្លាប់មែនពួកអីបាបកម្មវាមានប៉ັດខ្ញុំជឿថាមានប៉ັດហើយនិយាយកុហកនៅក្នុងវត្តទៀតវារដ្ឋបាបទៀតលោករំលោភឬក៏រំលោភលោកហ្នឹងហើយអ្នកទាំងអស់គ្នាជួយខមមិនផងរំលោភលោកឬក៏លោករំលោភអរគុណ